ngày nay được rùa miên chấm nọt mùi tiết nè chấm nọt sầm ca để cái tìm mùi miên mùi nhát sầm rạp ôn nặng ti bùn bùn á ai lấy môn nâng chập đào thua chấm nọt được cho ôn xe thì tớ nè xe hay nè nào toàn bàn chật lái nè mùi tới nè xe bàn chơi này bàn đòi cồn khoai dạng bàn mơ nè ok chẳng an thiên chấm nọt ôn nè ní chia chấm nọt ôn từ an là vô thiên chấm nọt chỉ thua mà đá chấm nọt cái tay từ xe này gì mình lọp dương nè vậy mình lọp nè chấm nọt đôi chia prasna mùi chẳng nè chia là bon prạch nhà mùi chẳng đây chẳng cái này dây mình lọp dương này dây ở dương che kết dây vai vô mình đặt này tròn ấy cái ăn prap clear vậy ở tròn ở dương thì nó chẳng ôn an chia diêm an chấm nọt đó và tay miềnอายุ6 ឆ្នាំច្រើនជាងអាយុអូនប្រុសរបស់នាងហ្នឹងហើយបន្លំហើយហ្នឹងណាបងអានដំបងហាក់បីដូចថា6ឆ្នាំហ្នឹងជាអាយុរបស់វត្តៃហើយវត្តៃមានអាយុ6ឆ្នាំណាបងអានដំបងយើងអានដំបងអ្នកទាំងអស់គ្នាអានដំបងគឺអានទៅគិតថា6ឆ្នាំហ្នឹងជាអាយុរបស់វត្តៃណាតើយើងអានទៅមុខវត្តៃមានអាយុ6ឆ្នាំច្រើនជាងអាយុអូនប្រុសរបស់នាងមានន័យថាម៉េចអូនឡើយហ្នឹងចំណោទហ្នឹងវាមិនខុសពីចំណោទលើកមុនណាលោកគ្រូមានចំណោទលើកមុនដែរចំណោទពាក់ព័ន្ធទៅនឹងម៉ារីហើយនឹងបូណាម៉ារីមានអាយុច្រើនជាងបូណាណាម៉ារីមានអាយុ8ឆ្នាំច្រើនជាងបូណាអូនមានចាំលំហាត់ហ្នឹងហ្នឹងហើយអញ្ចឹងអានេះចឹងដែរនេះវត្តៃមានអាយុ6ឆ្នាំច្រើនជាងប្អូនប្រុសរបស់នាងច្រើនជាអាយុរបស់ប្អូននាងអញ្ចឹងមានន័យថាអា6ឆ្នាំហ្នឹងគឺជាអាយុដែលច្រើនជាងប្អូនប្រុសរបស់នាងមានន័យថាម៉ារីហ្នឹងកើតមុនប្អូនរបស់នាងហ្នឹង6ឆ្នាំម៉ារីមានអាយុច្រើនជាងប្អូនរបស់នាង6ឆ្នាំឃ្លៀកន្លែងហ្នឹងគឺមានន័យអញ្ចឹងគេអត់ទៅសេអញ្ចឹងទេគេអត់ទៅសេត្រង់គេសេបន្លប់ឲ្យយើងគិតឲ្យយើងឆ្វេងយល់ណាចំណោទគឺអញ្ចឹងហ៎បងចំណោទគឺវាអញ្ចឹងបងអូនកុំច្រឡំណាអញ្ចឹងយើងត្រូវតែពិចារណាណាឪពុករបស់អ្នកទាំងពីរមានអាយុស្មើនឹងផលបូកអាយុរបស់ពួកគេទាំងពីរអាយុឪពុកស្មើនឹងអាយុកូនទាំងពីរហ្នឹងបូកចូលគ្នាអាយុអ្នកទាំងពីរលើខ្វះគ្នា6ឆ្នាំណាម៉ារីបងប្អូនរបស់គាត់ហ្នឹងគឺ6ឆ្នាំអាយុច្រើនជាងប្អូនរបស់គាត់ហ្នឹង6ឆ្នាំហើយអាយុអ្នកទាំងពីរសរុបចូលគ្នាគឺស្មើនឹងអាយុឪពុកអញ្ចឹងគេអត់ទាន់ប្រើអាយុឪពុកទេគេសួរដល់ពេលហើយគេសួរថាតើវត្តៃមានអាយុប្រមាណឆ្នាំបើឪពុករបស់នាងមានអាយុ32ឆ្នាំនេះគេមក5នៅក្រោមនេះអាយុឪពុកនៅ5នៅក្រោមអញ្ចឹងប្រធានចំណោទគេតែងតែបន្លប់យើងគេតែងតែលាក់បង្កប់ណាទុកនៅឲ្យយើងគិតពិចារណាអញ្ចឹងសមត្ថកម្មយើងគិតពិចារណាសមត្ថកម្មគេប្រាប់ឲ្យខ្លះសមត្ថកម្មគេប្រាប់រឿង2រឿងទី1រឿងម៉ារីរឿងវត្តៃច្រើនជាងប្អូន6ឆ្នាំអាយុច្រើនជាងប្អូន6ឆ្នាំហើយនៅអាយុអ្នកទាំងពីរបូកចូលគ្នាស្មើនឹងអាយុឪគឺ32ឆ្នាំអាយុឪពុកអូខេអញ្ចឹងចំណោទហ្នឹងគឺមានតែប៉ុណ្្នឹងណាបងគិតពិចារណាអានឲ្យយល់អានឲ្យចាំប្រធានចំណោទទៅអានទៀតឲ្យយល់ស្វែងយល់គិតក្នុងខួរក្បាលរបស់យើងណាតោះយើងចាប់ផ្ដើមធ្វើមើលបដាណាមើលលោកគ្រូធ្វើហើយជាយាមគិតអានទាំងអស់គ្នាចម្លើយដាក់ចម្លើយបងដាក់ចម្លើយណាចម្លើយដាក់ធ្វើម៉េចអូនសំណួរគេសួររកអីយើងដាក់អញ្ចឹងណាគេសួររកអីអូនតើវត្តៃមានអាយុប្រហែលឆ្នាំដាក់អញ្ចឹងហ៎ដាក់រកអាយុវត្តៃប៉ុណ្ណាសេខ្លីអញ្ចឹងរកអាយុវត្តៃជាធម្មតាចំណោទបើគេសួររកអីយើងតាំងអាញាត់នៅអាហ្នឹងចំណោទសម័យកាលណាតាំងx ជាអាយុវត្តៃតាំង x ជាអាយុវត្តៃឥឡូវឃើញអាយុវត្តៃហើយអាយុវត្តៃយើងឃើញដោយបណ្ដោះអាសន្នឃើញដោយអធិ x អាយុវត្តៃយើងមិនមែនឃើញតាន់ឃើញចេញជាឆ្នាំប្រហែលឆ្នាំទេយើងឃើញចេញជា x ឥឡូវលោកគ្រូឧបមាថាវត្តៃមានអាយុ15ឆ្នាំលោកគ្រូឧបមាអញ្ចឹងណាវត្តៃមានអាយុ15ឆ្នាំអញ្ចឹងបងអូនគិតឡើងនេះអានឡើងនេះគិតមើលថាតើប្អូនប្រុសរបស់នាងណាប្អូនប្រុសរបស់វត្តៃអាយុប្រមាណបើវត្តៃអាយុ15អញ្ចឹងប្អូនប្រុសរបស់នាងមានអាយុប្រមាណ15ឆ្នាំវត្តៃបងប្អូនរបស់នាងហ្នឹងគឺបង6ឆ្នាំកើតមុនប្អូនវត្តៃ6ឆ្នាំអាយុច្រើនជាងប្អូនរបស់នាង6ឆ្នាំបើនាងអាយុ15ឆ្នាំអញ្ចឹងប្អូនរបស់នាងអាយុប៉ុន្មានអូនអាយុ9ឆ្នាំត្រូវអីចឹងអ
យកអាយុវតីហ្នឹងដក6ឆ្នាំចេញអាយុច្រើនជាងដក6ឆ្នាំចេញអញ្ចឹងចុះបើវតីមានអាយុ x មិញថាបើ15ឆ្នាំយក15ដក6គឺអាយុបងអូនរបស់នាង9ឆ្នាំអូខេណាចុះបើសិនជាវតីមានអាយុ x ឆ្នាំអញ្ចឹងអាយុបងអូនរបស់នាងត្រូវធ្វើម៉េចមិនត្រូវយក x ហ្នឹងដក6ឆ្នាំចេញអញ្ចឹងអាយុបងអូនរបស់នាងគឺនោះ x ដក6ហ្នឹងហើយជាអាយុប្អូនប្រុសរបស់វតីនោះ x ដក6ជាអាយុប្អូនប្រុសវតីអានមកឃ្លាឡើយនេះទៀតឪពុករបស់នាងឪពុករបស់អ្នកទាំងពីរមានអាយុស្មើនឹងផលបូករបស់អាយុរបស់ពួកគេទាំងពីរមិនដែរអូនឪពុករបស់នាងមានអាយុស្មើនឹងផលបូកណាផលបូកអាយុទាំងពីរឥឡូវស្គាល់ហើយតាអាយុអ្នកទាំងពីរហ្នឹងមិញលោកគ្រូឧបមាមិញណាលោកគ្រូឧបមានេះថាវតីមានអាយុ15ឆ្នាំអញ្ចឹងប្អូនរបស់នាងមានអាយុ9ឆ្នាំអញ្ចឹងឪពុកវាអាយុស្មើនឹងផលបូកវាន័យថាអាយុ15ហ្នឹងបូក9ហ្នឹងទៅអានេះលោកគ្រូឧបមាទេរឿងគ្រូឧបមាប៉ុន្តែដល់ពេលលោកគ្រូឧបមានេះឧបមាចង់ប្រាប់ថាអាយុអ្នកទាំងពីរបូកចូលគ្នាមិញថាលោកគ្រូថា15ហើយអានោះ9អញ្ចឹង15បូក9ចុះអានេះអាយុវតី x ឆ្នាំអានេះអាយុប្អូនរបស់នាងគឺ x ដក6អញ្ចឹងផលបូកអាយុអ្នកទាំងពីរគឺ x បូកជាមួយនឹង x ដក6នេះណាតាមឲ្យតាន់ធ្វើមើលបដាធ្វើមួយលោកគ្រូនោះសេលោកគ្រូសេមកបន្ទាប់សេដែរធ្វើតែប៉ុណ្ណាអូខេអញ្ចឹងយើងបាននេះគេអូនយើងបាន x អាយុវតីបូកជាមួយនឹងអាយុប្អូនរបស់នាង x ដក6ស្មើនឹងអាយុឪពុកយើងអានត្រឹមនេះយើងអត់ដឹងអាយុឪពុកប៉ុន្មានទេដល់ពេលអានបន្តទៀតតើវតីមានអាយុប្រហែលឆ្នាំបើឪពុករបស់នាងមានអាយុ32ឆ្នាំនេះបើឪពុករបស់នាងមានអាយុ32ឆ្នាំអញ្ចឹងអាយុឪពុកមានន័យថាគេប្រាប់អាយុឪពុក32ឆ្នាំនេះអ្នកទាំងពីរបូកចូលគ្នាស្មើអាយុឪពុកគឺ32ឆ្នាំនេះហើយសម័យកាលសរសេរបកស្រាយប្រធានចំណោទអញ្ចឹងផលបូកអាយុអ្នកទាំងពីរស្មើ32មិនដែរអូនយល់ទេធ្វើបានទេបិទវីដេអូលោកគ្រូអាចធ្វើបានខ្លួនឯងតោះឥឡូវចាប់ដើមដោះស្រាយអញ្ចឹងដោះស្រាយបាច់មើលវីដេអូលោកគ្រូ stop ឲ្យដោះស្រាយខ្លួនឯងណាអូខេអញ្ចឹងដោះស្រាយនេះវងកញ្ចក់លុបវងកញ្ចក់ដក6ឬក៏ធ្វើបណ្ណាំងគ្នាមើលគ្រូមកធ្វើបណ្ណាំងគ្នាមកអូខេអញ្ចឹង x បូក x បាន 2x ហើយដក6លោកគ្រូបោះមកអង្គទី2ដក6លោកគ្រូបោះមកអង្គទី2វាបូក6អញ្ចឹងវា 2x ស្មើនឹង38អញ្ចឹងទាញរក x នាំមក x ស្មើអីគេមិនស្មើ38ចែក2នេះយើងបោះលេខ2មកខាងនេះចែកអញ្ចឹង x ស្មើ19ឆ្នាំនេះអាយុវតីឃើញហើយអញ្ចឹងចំណោទជំហានទី1យើងជ្រើសរើសអាញាតជំហានទី2សរសេរសម័យកាលទី3ដោះស្រាយទី4យើងផ្ទៀងផ្ទាត់តោះចាប់ដើមផ្ទៀងផ្ទាត់ចឹងផ្ទៀងផ្ទាត់យើងរកអាយុប្អូនរបស់នាងសិនណាបាទអាយុវតីម៉ាណូនអាយុវតី19ឆ្នាំនោះអាយុប្អូនប្រុសរបស់នាងប្អូនប្រុសវតីអាយុប្រុសរបស់នាងគឺ19ឆ្នាំដក6ឆ្នាំ13ឆ្នាំអូខេអញ្ចឹងយើងផ្ទៀងផ្ទាត់យើងបានអាយុអ្នកទាំងពីរបូកចូលគ្នាមើលអាយុអ្នកទាំងពីរអាយុវតី19ឆ្នាំបូកជាមួយនឹងអាយុប្អូនរបស់នាង13អញ្ចឹងស្មើប៉ុន្មានស្មើ32ឆ្នាំអត់ពិតទេបូកចូលគ្នាមើលឃើញប៉ុន្មានបូកចូលគ្នាស្មើប៉ុន្មាន32អត់32ដូចគ្នាពិតឃើញអត់ដូច្នេះ
អាយុរបស់វតីអាយុវតីគឺម៉ានគឺ19ឆ្នាំ ស្រួលណាស្រួលដោយសារចំណោទនេះយើងធ្លាប់ជួបម្ដងហើយជួបកាលលំហាត់ចំណោទមុនណាប៉ុន្តែលោកគ្រូសូមបញ្ជាក់បងប្អូនម្ដងទៀតជាឲ្យបញ្ជាក់ទៀតពាក្យថាចំណោទណាចំណោទចឹងប្រធានចំណោទវាតែងតែមានកលឹះមានតែពាក្យនិយាយបន្លប់អាហ្នឹងដូចជាប្រស្នាចឹងណាដូចជាពាក្យបណ្ដៅអញ្ចឹងសម្រាប់ឲ្យយើងគិតរិះរកពិចារណាអូខេអញ្ចឹងវាមានតែប៉ុណ្្នឹងណាបងប្អូនមានបញ្ហាអីមានរបៀបអីធ្វើលឿនជាងហ្នឹងក៏ធ្វើទៅកាន់តែល្អប្រសើរប៉ុន្តែចំណោទសម័យកាលយើងត្រូវតែជ្រើសរើសអាញាតគឺសេបកស្រាយឲ្យមានហេតុផលអញ្ចឹងវាសមរម្យណាអូខេអញ្ចឹងបងប្អូនជួបគ្នានៅវីដេអូក្រោយណាសុខសប្បាយទាំងអស់គ្នា